Jayao, kenapa tu kau cek? Jayao! Jayao, Adam tak berasai! Jayao! Jayao, Adam tak suka! Jayao! Orang tu kau cek muat! ដើម្បីប្រកាសដើម្បីប្រកាសបងប្អូនជាបរតក្នុងការបិទកម្មនេះចឹងជាបន្ទាប់បន្ទាប់នេះសូមក្រុមជឿញឲ្យដល់ប្រធានដើម្បីថ្លែងទៅកាន់បងប្អូនជាបរតនេះបាទសូមក្រុមជឿញអត់តែជឿញអត់តែរឹតដែលគណៈបកសពរជាតិបានរៀបចំនៅមុខប្រាសាទអង្គរបាត់ថ្ងៃនេះចប់សពគ្រប់ហើយ ខ្ញុំជឿថាប្រជាពលរដ្ឋខ្មែរលោកតាមដានពិធីយើងលោកច្បាស់ជាសម្ដែងការគោរពនិងការសរសើរចំពោះតម្លាងរាជជាប់ឆ្នោត 63នាក់មកពីគណៈបកសង្គ្រោះជាតិដែលបានបង្ហាញ